ហើយសម្រាប់ការបើកភ្លើង power on សិនកុំព្យូទ័រនៅក្រោមមួយម៉ាត់នេះប៊ូតុងវានៅក្រោមនេះចុចវាមកហើយសម្រាប់ម៉ាស៊ីន Finish នេះដូចវានៅក្រោមនេះបាទដូចវានៅក្រោយចឹងដោយវាមាន3ខាងក្រោយនេះមានដោយ USB មាន connect ទៅ computer ដោយ network សម្រាប់ connect ទៅ cache driver ហើយនឹងដោយ power វានៅគៀននេះ